សូមលំអរកាយគោរពនឹងជំរាបសួរទូរទស្សនិកជនគណៈនេះវេលានេះខ្ញុំបាទវ៉ាន់សរាយកំពុងតែស្ថិតនៅក្នុងរោងចក្រមានថាជារោងចក្រមួយផលិតក្តារកុងផ្លាក់គេប៉ុន្តែកន្លែងនេះមិនមែនជាកន្លែងដែលផលិតចេញទៅជាផលិតផលសម្រាប់នៅឡើយទេពោលគឺជារោងចក្រមួយដែលធ្វើនៅផលិតផលពាក់កដាលសម្រាប់ស្ថិតនៅក្នុងក្រុងកំពង់ចាមខេត្តកំពង់ចាមទូរទស្សនិកជនកាលពីដើមសម័យសង្គមរាស្ត្រនិយមគឺថាយើងល្បីថាយើងនឹងមានរោងចក្រក្តារបន្ទះនៅឯស្រុកឆ្លងខេត្តកញ្ចេះអីចឹងទៅតែក្រោយមកគឺថាយើងមិនសូវបានដឹងដែរទេថាតើកម្ពុជាយើងអាចផលិតក្តារឬក៏ធ្វើអីបានពាក់ព័ន្ធនឹងសិប្បកម្មឈើនឹងគឺយើងមិនសូវបានដឹងដែរទេប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាមានរោងចក្រជាច្រើនដែរដែលគេកំពុងតែធ្វើសកម្មភាពក្នុងការធ្វើជាក្តារបន្ទះក្តារកុងផ្លាក់គេនេះដើម្បីបំពេញតម្រូវការប្រើប្រាស់របស់ប្រជាពលរដ្ឋរបស់យើងនាពេលបច្ចុប្បន្នហ្នឹងអញ្ចឹងទេថ្ងៃនេះខ្ញុំបានមកដល់រោងចក្រមួយស្ថិតនៅក្នុងក្រុងកំពង់ឆ្នាំងនៅខេត្តសំតូកគឺក្រុងកំពង់ចាមខេត្តកំពង់ចាមដែលគេកំពុងតែធ្វើសកម្មភាពនឹងខ្លាំងដែរហើយដើម្បីផ្ដិតយកនៅរូបភាពនានាអំពីសកម្មភាពនៃការផលិតក្តារកុងផ្លាក់គេនេះចែកជូនទូរទស្សនិកជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានជ្រាបអំពីដំណើរការនៃការផលិតក្តារកុងផ្លាក់គេហ្នឹងហើយក៏ជារឿងមួយគួរឲ្យស្ញប់ស្ញែងនិងមោទនភាពផងដែរសម្រាប់ប្រទេសកម្ពុជារបស់យើងដែលជាប្រទេសដែលពីមុនមកយើងថាធ្វើអីក៏ដោយក៏ថាពាក្យច្រើនសុទ្ធតែនាំមកពីគេតែមកដល់ពេលបច្ចុប្បន្នយើងឃើញថាប្រទេសកម្ពុជាយើងក៏អាចផលិតបាននៅផលិតផលជាច្រើនផងដែរសម្រាប់បំពេញតម្រូវការនៅក្នុងប្រទេសក៏ដូចជាសម្រាប់នាំចេញទៅក្រៅប្រទេសផងដែរដើម្បីកុំឲ្យខាតពេលវេលាយូរនោះទូរទស្សនិកជនខ្ញុំសូមនាំទូរទស្សនិកជនទៅជួបជាមួយនឹងអ្នកគ្រប់គ្រងក៏ដូចជាចាត់ការទូទៅនៅក្នុងរោងទីតាំងរោងចក្រនេះគឺលោកមិលវុធីដើម្បីឲ្យលោកជួយជម្រាបបន្តិចថាតើចង្វាក់ផលិតកម្មការងារនៅកន្លែងនេះគេធ្វើអីយ៉ាងម៉េចខ្លះនោះបាទជម្រាបសួរលោកមិលវុធីខ្ញុំបានចូលមកទីនេះខ្ញុំបានចាប់អារម្មណ៍ឃើញថាចង្វាក់ផលិតកម្មហ្នឹងពិតជាពិសេសមែនទែនក្នុងការធ្វើក្តារបន្ទះហើយក៏ជារឿងសប្បាយរីករាយមួយដែលពីពេលកន្លងទៅយើងធ្លាប់ឮថាអូក្តារកុងផ្លាក់គេយើងនាំពីគេមកកាលមុនយើងល្បីថានៅក្នុងសម័យសង្គមរាស្ត្រនិយមយើងមានរោងចក្រអាចធ្វើក្តារកុងផ្លាក់គេអីបានក្តារបន្ទះអីបានអញ្ចឹងទៅយើងល្បីតែមកដល់ពេលបច្ចុប្បន្នក៏ទាំងខ្ញុំទាំងប្រជាពលរដ្ឋមួយចំនួនក៏មិនដឹងថាប្រទេសខ្លួនឯងហ្នឹងកំពុងតែមានសកម្មភាពអាចធ្វើក្តារបន្ទះធ្វើអីអញ្ចឹងបានដែរទេចន្លោះប្រហោងនៅកន្លែងហ្នឹងអញ្ចឹងថ្ងៃនេះបានមកឃើញអញ្ចឹងក៏សប្បាយចិត្តឃើញថាចង្វាក់ផលិតកម្មក៏មិនធម្មតាអាចធ្វើពីឈើខ្លាយទៅជាក្តារបន្ទះហើយឃើញកម្មករជាច្រើនក៏បានធ្វើការងារដែរអញ្ចឹងទេឥឡូវនេះខ្ញុំចង់ឲ្យលោកជួយបញ្ជាក់បន្តិចថាទីតាំងរោងចក្រនៅកន្លែងនេះយើងបានបើកតាំងពីពេលណាមកអីដែរហើយហ្នឹងនៅក្រុមហ៊ុនយើងខ្ញុំនេះមានដំណើរការរយៈពេល4ឆ្នាំមកហើយបាទ4ឆ្នាំបាទអញ្ចឹងដំណើរការរហូតគឺកម្មករគឺមានការងារធ្វើរហូតជាប្រចាំដែរបាទអាចជួយបញ្ជាក់បានទេថាការងារកន្លែងនេះធ្វើអីខ្លះបាទការងារនៅនេះគឺយើងធ្វើជាក្តារបន្ទះគេហៅថា plywood ហ្នឹងប៉ុន្តែនៅកន្លែងនេះគឺកន្លែងដែលផលិតពាក់កណ្ដាលសម្រាប់ទេគឺអត់ទាន់បានសម្រាប់ទេគឺយើងត្រូវបញ្ជូនទៅមកកន្លែងទៀតដើម្បីធ្វើជាសម្រាប់ចេញជាក្តារបន្ទះហ្មងប្រើប្រាស់ហ្មងបាទអញ្ចឹងកន្លែងនេះយើងអត់ទាន់សម្រាប់នៅឡើយទេត្រូវធ្វើឲ្យខ្ញុំឃើញថាធ្វើមានក្តារស្ដើងស្ដើងហើយប្រភេទក្តារហ្នឹងឆ្ងល់ដែរតើគេធ្វើអំពីឈើអីខ្លះដែរទៅនៅកន្លែងនេះខ្ញុំធ្វើប្រភេទឈើក្នុងស្រុកគឺមានដូចជាកៅស៊ូ
ហើយតែមានកាសចាខ្លះដែរប៉ុន្តែច្រើនភាគច្រើនគឺកោនហ្នឹងហ្មងបាទហើយនឹងកៅស៊ូបាទបាទខ្ញុំចង់ឲ្យលោកជួយបញ្ជាក់បន្តិចអំពីដំណើរការនៃចង្វាក់ផលិតកម្មអូទាំងពីការថាទាំងពីប្រមូលឈើរហូតទៅដល់បានក្លាយជាក្តារប្រទេសហ្នឹងគេត្រូវធ្វើមិនខ្លះចង់ឲ្យលោកជួយបញ្ជាក់បន្តិចបាទអឺក្រុមហ៊ុនខ្ញុំនឹងភាគច្រើនខ្ញុំធ្វើទិញកោនិងកស៊ូអញ្ចឹងយើងហៅអតិថិជនដែលមានកោមានកស៊ូយើងយកមកលក់ឲ្យក្រុមហ៊ុនយើងខ្ញុំហើយខ្ញុំយកមកបានខ្ញុំចាប់ផ្ដើមកលឹងចេញជាក្តារស្ដាងស្ដាងនឹងហើយបានខ្ញុំយកទៅសម្ងួតអញ្ចឹងសម្ងួតវាមាន2អញ្ចឹងយើងអាចយកទៅប្រើពលឺព្រះអាទិត្យគឺយើងយកទៅហាលថ្ងៃក៏យើងអាចសម្ងួតបានដែរហើយមួយទៀតយើងអាចសម្ងួតនៅប្រើជាម៉ាស៊ីនគេហៅថា dryer បាទចាំមើលថាបន្ទាប់ពីយើងទិញឈើបានដូចជាដើមគោកៅស៊ូឬក៏កូនឈើអីផ្សេងផ្សេងដែលយើងប្រមូលដូចគោដូចអីទិញពីបងប្អូនជាពលរដ្ឋនៅតាមក្នុងស្រុកយើងហ្នឹងបាទអញ្ចឹងយើងទៅប្រមូលមកហើយយើងត្រូវយកមកដល់ហើយនេះយើងកាត់វាជាកង់អីអីហ្នឹងទៅហើយបានយើងបញ្ចូលមកគឺថាមានម៉ាស៊ីនមានអីយើងស្រាប់នៅទីនេះដើម្បីខ្វៀលវាមិនមែនញុំអ្នកជំនាញទេដោយសារបានដើរមើលទៅឃើញខ្លះខ្លះពីចង្វាក់ផលិតកម្មតាំងពីដំណាក់កាលទី1រហូតដល់ចុងក្រោយអីមិនហ្នឹងចាំវាថាកាត់វាហើយយកមកយើងដាក់ម៉ាស៊ីនកលឹងកលឹងបកយកស្ទះឈើហ្នឹងចេញមកស្ដាងស្ដាងតែម្ដងណាបាទបន្ទាប់មកយើងយកវាទៅសម្ងួតបាទពេលដែលយើងសម្ងួតបានជាអញ្ចេះហើយគេត្រូវយកទៅធ្វើម៉េចទៀតពេលចេញជាសម្ងួតហើយយើងត្រូវបែងចែកជាប្រភេទវាដែលថាមានល្អមានលេខ1លេខ2អីចឹងអញ្ចឹងយើងយកទៅសម្រាប់ថាឲ្យគេអ្នកទៅផលិតជាសម្រាប់គេងាយស្រួលក្នុងការធ្វើអញ្ចឹងយើងយកមកយើងអាចតម្មជាខ្នាតជាអីជានិយាយថាពាក់កណ្ដាលសម្រាប់នេះគឺសេរីឲ្យខាងអ្នកធ្វើសម្រាប់នេះគឺថាទៅដល់គឺដឹងថាធ្វើជាសម្រាប់ប្រម៉ងអញ្ចឹងអត់ឲ្យជាប្រវាក់ទៅដល់ក្នុងអីច្រើនដងទេអញ្ចឹងខ្ញុំត្រូវការយកមកខ្ញុំចូលទៅកុំសឺខ្ញុំតចេញជាក្តារជាប្រទេសសិនហើយក្តារប្រភេទដែលអន់ខ្ញុំអាចចំកាត់តម្រឹមវាឲ្យស្មើស្មើរៀបចូលកេះឲ្យស្អាតរួចយើងហើអាណាអនអាណាខូចចេញរួចបានយើងចូលកេះពាក់កណ្ដាលសម្រាប់សម្រាប់បញ្ជូនទៅឲ្យគេហ្នឹងបាទពេលដែលគេយកទៅដល់កន្លែងគេធ្វើអាសម្រាប់ហ្នឹងគេត្រូវធ្វើម៉េចទៀតទៅដល់ហ្នឹងគឺគេបែងចែកអីព្រោះខ្ញុំខាងនេះគឺខ្ញុំមានប្រភេទមានជាកម្រះមានប្រភេទលេខ1លេខ2អញ្ចឹងកម្រះប្រមាណអីប្រមាណអញ្ចឹងយើងសរសេរនៅក្នុងហ្នឹងសម្រាប់ពំគាល់ដើម្បីឲ្យអ្នកធ្វើនៅសម្រាប់ហ្នឹងគេដឹងថាប្រភេទនេះគេអាចយកទៅអូទៅធ្វើក្តារនេះប្រភេទនេះធ្វើក្តារនេះចឹងទៅដល់នោះគឺគេដឹងហើយព្រោះយើងមានសម្គាល់ពីនេះទៅអស់ហើយចឹងទៅដល់នោះគេចាំតាយកទៅគេគ្រាន់តែឃើញផ្លាកយើងដាក់នោះគេដឹងអូអានេះធ្វើអានេះហើយអានេះធ្វើសម្រាប់ក្តារនេះក្តារនេះចឹងគេនិយាយទៅសង្វាក់នោះគឺការយល់គ្នាទៅវិញទៅមកអស់ហើយបាទចឹងមានថាទៅដល់នោះគេមានបច្ចេកទេសរបស់គេទៀតគេយួរអាឈើដែលយើងបោបានហ្នឹងយួរទៅគ្រីបបញ្ចូលគ្នាគេមានម៉ាស៊ីនគេចាប់ខំចាប់គ្រីបវាហ្នឹងចេញទៅជាក្តារកងផ្លាក់គេតែម្ដងហ្នឹងគឺគេចោលទៅរៀបចេញជាផ្លាយគេហៅថាភ្លីវាហ្នឹងជាប្រមាណភ្លីប្រមាណភ្លីដែលយើងចង់បានធ្វើជាកម្រះប្រមាណលីប្រមាណលីទៅតាមហ្នឹងហើយគេមានម៉ាស៊ីនគេប្រេសបានន័យថាសង្កត់ណាសង្កត់វាចេញជាប្រទេសក្តារហ្នឹងគឺយើងអាចចេញមកខាត់មកអីមកកាត់តម្រឹមអីគឺសម្រាប់យកហ្មងបាទអញ្ចឹងវាអត់អីទេព្រោះយើងលក្ខណៈថាយល់គ្នាទៅវិញទៅមកហើយការងារសង់តង់គ្នាអស់ហើយបាទអញ្ចឹងមានន័យថាតម្រូវបានចេញពីផលិតផលតាំងពីនៅជាឈើមូលរហូតដល់ក្លាយទៅជាក្តារបន្ទះកុងផ្លាក់គេហ្នឹងគឺថាច្រើនដំណាក់កាលហើយចំណាយពេលក៏មិនស្រួលប្រមាណដែរគឺថាលំបាកដែរទាំងពីប្រមូលទាំងពីដឹកមកអញ្ចឹងគឺថាត្រូវការចង្វាក់ផលិតកម្មហ្នឹងច្រើនដំណាក់កាលអញ្ចឹងជួបការលំបាកទេ
វាការងារពីដំបូងមកយើងមានការជួបលំបាកដោយសារក្នុងការបរហັດបង្រៀនប៉ុន្តែយើងធ្វើកន្លងមកយូរយូរទៅកម្មគក៏យល់យើងបរៀនគាត់ចេះគាត់ចេះយល់ធ្វើទៅបើន័យថាការងារហ្នឹងគឺវារលូនអញ្ចឹងវាអត់មានការអីលំបាកទេព្រោះយើងមានការបរៀនគាត់បយល់គាត់ដល់ពេលគាត់ចេះទៅយើងក៏ស្រួលដែរវាអត់មានអីពិបាកច្រើនទេអញ្ចឹងពីដំបូងពេលកកើតដំបូងក៏យើងពិបាកដែរទីមួយពិបាកទាំងពីធនធានរញ្ញវត្ថុការរៀបចំការងារនីតិវិធីអីផ្សេងផ្សេងលំបាកមួយហើយតែការលំបាកមួយទៀតហ្នឹងគឺថាប្រជាពលរដ្ឋយើងគាត់អត់ស្ូវមានអ្នកជំនាញបច្ចេកទេសអីខាងហ្នឹងគឺថាពិបាកមួយទៀតអញ្ចឹងត្រូវការវឹកហាត់ត្រូវការបង្រៀនគាត់តែមកដល់ឥឡូវយ៉ាងម៉េចដែរគាត់យល់ដឹងបានគួរសមហើយមើលទៅឥឡូវនិយាយទៅយើងដំណើរការរហូតដល់ប៉ានេះឆ្នាំហើយគឺវាអត់អីទេគាត់មានការយល់ច្រើនហើយអញ្ចឹងយើងមានដូចថាកម្មកថ្មីអញ្ចឹងទៅយើងអ្នកចាស់បរិញ្ញាអ្នកថ្មីយើងជាអ្នកគ្រប់គ្រងយើងបរិញ្ញាគាត់បន្ថែមទៀតអញ្ចឹងការងារយូរទៅគាត់យល់គាត់ចេះដូចអ្នកចាស់ដូចគ្នាដែរអត់អីទេបាទអញ្ចឹងឈើនៅពេលដែលយើងធ្វើអាផលិតផលពាក់កណ្ដាលសម្រាប់នេះហើយពេលអាសម្រាប់ដឹកយកទៅណាដែរក៏មុននៅឯណាទៀតមិញអត់បានបញ្ជាក់នៅខាងមុខកពូលនៅស្រុកមុខកពូលអញ្ចឹងនៅខាងបាទខាងនោះគឺនៅកន្លែងមកកន្លែងទៀតសម្រាប់សម្រាប់ហ្មងអញ្ចឹងកន្លែងនោះគឺយើងផលិតជាកណ្ដាលសម្រាប់ដើម្បីលុបចែកចោលជូនអតិថិជនហ្មងបាទហើយបច្ចុប្បន្ននេះឃើញថាដំណើរការនេះធ្វើមួយឆ្នាំពេញតែម្ដងឬក៏មានខែណាអីទៅអាក់ខានេះដែរឬក៏មិនដែរភាគច្រើនគឺយើងមួយឆ្នាំពេញប៉ុន្តែវាមានន័យថាការអនថយផលិតកម្មសង្វាក់ផលិតកម្មវានៅខែវស្សាជួបការលំបាកក្នុងការភ្លៀងអីចឹងទៅយើងក្នុងការដឹកជូនឈើចូលមកក៏វាមានការខ្វះខាតវាមិនគ្រប់ក្នុងការផ្គត់ផ្គង់របស់យើងអញ្ចឹងវាមានជួបការលំបាកដែរមិនមែនថាវាមិនថាសង្វាក់ផលិតកម្មហ្នឹងគឺវាមួយឆ្នាំតមួយឆ្នាំគឺយើងថាទៅរលូនហ្មងទេណាប៉ុន្តែវាដោយនិយាយថាប្រហែលខែក្នុងរដូវភ្លៀងទេប៉ុន្តែយើងនៅមានការងារឲ្យគាត់ធ្វើអញ្ចឹងបាទអន្តរការងាររដូវវស្សាហ្នឹងវាអាចតិចមិនច្រើនដូចរដូវប្រាំងព្រោះថាទីមួយពិបាករឿងដឹកឈើដឹកអីអញ្ចឹងទៅណាប្រមូលទិញអញ្ចឹងផ្លូវពិបាកអីអញ្ចឹងទៅយើងដឹកចូលមិនបានតាមការគ្រោងទុករបស់យើងបាទខ្ញុំចង់ដឹងដែរឃើញថាកម្មកកក៏ច្រើនហើយចង្វាក់ផលិតកម្មហ្នឹងឃើញដូចសកម្មដែរមួយថ្ងៃយើងអាចធ្វើបានប្រមាណគីបឯដែរសម្រាប់ក្តារផលិតផលពាក់កណ្ដាលសម្រាប់យើងចេញពីទីនេះបាទពាក់កណ្ដាលសម្រាប់ចេញពីទីនេះគឺយើងផលិតបានមួយថ្ងៃ100គីបជាងដែរបាទជាង100គីបដែរអញ្ចឹង100គីបជាងនឹងនៅការផលិតផលពាក់កណ្ដាលសម្រាប់នេះអញ្ចឹងយើងត្រូវការឈើមូលដែលចូលមកកលឹងយកមកសម្ងួតហ្នឹងគឺយើងចោលជាសញ្ញាជាអីទៀតអញ្ចឹងក៏វាច្រើនដែរបាទគឺយើងត្រូវពោវាមិនមែនថាបានមកយើងមកបានល្អទាំងអស់ទេគឺយើងត្រូវការវាមានចេញជាសម្ញាំវាខូចវាអីអញ្ចឹងផលិតចេញ100គីបជាងនេះគឺយើងត្រូវការប្រើបាទផលិតវត្ថុធាតុដើមហ្នឹងឈើហ្នឹងក៏ច្រើនដែរបាទមានដឹងថាព្រោះថារំលឹកការក្តារកងផ្លាក់គេយើងបច្ចុប្បន្ននេះឃើញថាមានតម្រូវការច្រើនបើមានអ្នកខ្លះគេយកទៅធ្វើអញ្ចឹងផ្ទះអ្នកខ្លះទៅបម្រើការក្នុងវិស័យសំណង់ដើម្បីធ្វើក្រាលដើម្បីចាក់វិដានចាក់អីផ្សេងផ្សេងអញ្ចឹងមានដឹងថាតម្រូវការបច្ចុប្បន្នក្តារកុងផ្លាក់គេហ្នឹងវាមានតម្រូវការខ្ពស់អីទេនៅក្នុងប្រទេសកម្ពុជាយើងព្រោះខ្ញុំធ្លាប់បានសួរទៅខាងក្រសួងកសិកម្មហ្នឹងគេថាតម្រូវការរហូតដល់រាប់ម៉ឺនម៉ែត្រគូបក្នុងមួយខែអញ្ចឹងមិនដែរមានដឹងទេរឿងនេះតម្រូវការទីផ្សារគឺច្រើនខ្ពស់អញ្ចឹងបើការផលិតក្តារចេញក្តារផ្ទះរបស់យើងខ្ញុំនេះអត់មានដល់
បារម្ភរឿងថាខ្វះទីផ្សារទេបាទអញ្ចឹងខ្ញុំព្យាយាមផលិតឲ្យបានច្រើនជាងនឹងទៀតអញ្ចឹងក្តារហ្នឹងគេយកទៅតម្រូវការដូចជាធ្វើពិសេសគឺសំណង់ហ្នឹងហ្មងវិស័យសំណង់ហ្នឹងគឺត្រូវការច្រើនមែនតើបន្ទាប់មកគឺយើងត្រូវការដូចថាក្នុងលក្ខណៈគ្រួសារតម្រូវការផ្សេងផ្សេងត្រូវការហាងអីក៏គេត្រូវការហ្នឹងដែរអញ្ចឹងបាទវាមានយកមកធ្វើជាកម្រាលធ្វើជាពិដានទៅធ្វើជាជញ្ជាំងបាទអញ្ចឹងតម្រូវការក្នុងស្រុកហ្នឹងគឺច្រើនអញ្ចឹងខ្ញុំក៏ត្រូវការផលិតឲ្យបានច្រើនតាមប្រភេទអតិថិជនចង់បានដែរអញ្ចឹងវាមានប្រភេទដែរបាទអញ្ចឹងរាល់ថ្ងៃឲ្យតែផលិតបានគឺលក់អស់តែម្ដងឬក៏យ៉ាងម៉េចដែរបាទភាគច្រើនគឺអត់ភ័យរឿងទីផ្សារទេអត់មានសល់ទេអងបាទបាទឲ្យផលិតបានដឹងតែថាមានអតិថិជនចាំតែទទួលយកអស់លេងបាទគឺអតិថិជននិយាយទៅគេចាំហ្មងគេជួនកាលអត់គ្រប់ឲ្យគេផងបាទចឹងបានថាតម្រូវការខ្ពស់ហ្នឹងចឹងមានថាតម្រូវការខ្ពស់ត្រឹមតែរោងចក្រកន្លែងនេះមានថាมันអាចឆ្លើយតបទៅនឹងបំពេញតម្រូវការទីផ្សារបច្ចុប្បន្នបានទេមិនចឹងมันអាចឆ្លើយតបនឹងតម្រូវការទីផ្សារយើងនៅក្នុងបច្ចុប្បន្នទេដោយសារវិស័យសំណង់គឺយើងដឹងហើយណាគ្រប់បណ្ដាខេត្តបាទកំពុងរីកខ្លាំងពិសេសនៅក្រុងធំធំបាទហើយដោយឡែកខ្ញុំឃើញកម្មករនៅទីនេះច្រើនណាស់មិនបានរួមចំណាយផ្ដល់ជាការងារអីឲ្យប្រជាពលរដ្ឋអីយ៉ាងម៉េចដែរកន្លែងនេះត្រូវការកម្មកររហូតដល់ប្រមាណអ្នកដែរក្នុងមួយថ្ងៃហ្នឹងកន្លែងនេះតម្រូវការវារហូតអាចដល់300អ្នកតម្រូវការរបស់យើងបាទប៉ុន្តែនិយាយទៅជួយការងារប្រជាពលរដ្ឋច្រើននៅកន្លែងនេះអញ្ចឹងអ្នកស្រុកអ្នកអីហ្នឹងគាត់អាចប្រមូលផលស្រែធ្វើស្រូវអីអញ្ចឹងទៅយើងគាត់មានការងារធ្វើហ្នឹងផងគាត់ធ្វើការងារស្រែចម្ការគាត់ផងអញ្ចឹងចំណូលគាត់គឺបានច្រើនហើយជឿទៅជីវភាពគាត់មើលទៅគ្រាន់បើគាត់ដូចថាម្នាក់គឺមានម៉ូតូល្អៗជិះគ្រប់គ្នាអស់ហើយបាទហើយកុំឲ្យមានតែម៉ូតូឲ្យមានឡានទៀតបានល្អយ៉ាងម៉េចដែរប្រាក់ឈ្នួលពួកគាត់ហ្នឹងយ៉ាងម៉េចដែរក្នុងមួយខែបានប្រមាណដែរប្រាក់ឈ្នួលរបស់គាត់និយាយទៅយើងនៅគ្រប់នៅក្រសួងការងារគេដាក់ជូនមកគឺយើងធ្វើតាមទាំងអស់ហើយយើងមានប្រាក់ដូចថាមានលើកទឹកចិត្តមានប្រាក់អត្ថប្រយោជន៍ផ្សេងផ្សេងទៀតគឺថាគឺមានអញ្ចឹងកម្មកគាត់អត់មានបញ្ហាទេរឿងការប្រាក់ឈ្នួលអីអាចដឹងឯងចន្លោះពីប្រមាណទៅដល់ប្រមាណអ្នកដែលទទួលបានទាបបំផុតហ្នឹងប្រមាណហើយអ្នកដែលខ្ពស់បំផុតហ្នឹងប្រមាណដែរវាអាចប្រាក់ខែវា1,000,000ដល់រហូតដល់1,000,000កន្លះមានអ្នក2,000,000និយាយទៅតាមជំនាញអញ្ចឹងគឺប្រាក់ខែមានអ្នករហូតដល់2,000,000ជាងឯដែរបាទមានដល់អ្នកដល់2,000,000ពីអីជាងទៀតបាទអញ្ចឹងមានដល់ជាង500ដុល្លារអ្នកខ្ពស់ជាងគេបាទមានអ្នកខ្ពស់មានដល់មិនមែន500មានដល់1,000ដុល្លារនោះមានដល់អ្នក1,000ដុល្លារទៀតមានថាជាងបច្ចេកទេសហ៎បាទអូអញ្ចឹងប្រាក់ខែបាទខ្ពស់ដែរគួរសមក្រុមហ៊ុននេះក្រៅពីផ្ដល់ប្រាក់ខែគាត់ហីតើមានផ្ដល់អីទៀតទេដូចជាកន្លែងស្នាក់នៅអាហារហូបចុកអីយ៉ាងម៉េចដែរចំពោះកន្លែងនេះពីមុនគឺឥឡូវយើងមានកន្លែងស្នាក់នៅមានកន្លែងស្នាក់ឲ្យគាត់ស្នាក់នៅមានទឹកមានភ្លើងនិយាយទៅមកកាហ្វេហ្មងទាំងមានក្នុងបន្ទប់គឺមានតាហាលមានអីឲ្យទៀតបាទអញ្ចឹងនិយាយទៅកន្លែងស្នាក់នៅគឺស្អាតសមរម្យនឹងកម្មកោគាត់ពេញចិត្តនឹងការស្នាក់នៅហើយយើងមានលុយសម្រាប់គាត់ហូបបាយហូបអីអញ្ចឹងបាទហើយយើងមានផ្សារនៅក្នុងរោងចក្រសម្រាប់គាត់តម្រូវការគាត់ហូបជាអាហារសម្រន់ឬក៏ភេសជ្ជៈអីគឺយើងនៅលក់ដូរនៅហ្នឹងហ្មងគឺអត់ឲ្យគាត់ពិបាកមានការលំបាកទេអញ្ចឹងគាត់អាចតាមតម្រូវការរបស់គាត់គាត់ចង់ហូបទិញអីគឺកន្លែងហ្នឹងយើងមានផ្សារមួយដែរបាទ
ហ្នឹងហើយចឹងមានថាបានជួយសម្រួលលើកម្ពស់ជីវភាពរបស់គាត់បានប្រសើរដែរហើយអ្នកធ្វើការវាច្រើនសោះតែអ្នកកូនចៅវិជ្ជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមទេឬក៏គាត់មកពីខេត្តផ្សេងផ្សេងដែរភាគច្រើនគឺគាត់នៅក្នុងបរិវេណនៅខេត្តកំពង់ចាមហ្នឹងពិសេសនៅក្នុងស្រុកដែលយើងរោងចក្រយើងកំពុងធ្វើហ្នឹងហ្មងព្រោះគាត់និយាយទៅគាត់អាចមានពេលវេលាធ្វើស្រែគាត់អាចមានពេលវេលាមកធ្វើការរោងចក្របានទៀតអញ្ចឹងវាជួយគាត់ច្រើនកន្លែងហ្នឹងបាទអញ្ចឹងឃើញថាដំណើរការ4ឆ្នាំមកហើយឃើញថាចេះតែរីកចម្រើនហើយពី1ឆ្នាំទៅ1ឆ្នាំប៉ុន្តែមកដល់ពេលបច្ចុប្បន្នពាក់ព័ន្ធនឹងដំណើរការសិប្បកម្មអីហ្នឹងតើមានការជួបនឹងផលលំបាកអីទេប្រឈមអីទេហើយចង់ឲ្យមានការជួយអីទេពីខាងអាជ្ញាធរពាក់ព័ន្ធក៏ដូចជារដ្ឋាភិបាលអីសម្រាប់ដើម្បីជួយជំរុញដំណើរការនៃការផលិតក្តារកុងផ្លាក់គេនឹងឲ្យវាកាន់តែល្អអីថែមទៀតហ្នឹងបាទអញ្ចឹងខ្ញុំសូមសនំពរដែរព្រោះវត្ថុធាតុដើមយើងគឺយើងត្រូវការជាចាំបាច់ចឹងវត្ថុធាតុដើមមានដូចជាឈើកស៊ូកៅអីហ្នឹងអញ្ចឹងសនំពោឲ្យរដ្ឋរាជរដ្ឋាភិបាលឬក៏ក្រសួងដែលពាក់ព័ន្ធហ្នឹងឲ្យជួយមានការផ្សព្វផ្សាយក្នុងការដាំដុះពិសេសគឺដើមកៅដើមអីហ្នឹងពីមុនមកប្រជាជនយើងគាត់ថាអត់មានប្រយោជន៍អត់មានទេថាបានធ្វើអីកើតទេប៉ុន្តែឥឡូវនេះគឺមានតម្លៃអញ្ចឹងបាទអញ្ចឹងប្រជាជនពីមុនមកគាត់មានដើមកៅមួយដើមនៅមុខផ្ទះហ្នឹងគាត់កាប់ទៅផ្ទះគាត់ទេឥឡូវនេះអត់ទេណាគាត់អាចលក់បានចំណូលទៀតចឹងសនំពោឲ្យគាត់មានការដាំដុះព្រោះក្រុមហ៊ុនខ្ញុំនឹងទទួលការទិញរហូតអត់មានឲ្យតែមានខ្ញុំទិញអត់មាននេះគឺតម្រូវការច្រើនអញ្ចឹងផ្សព្វផ្សាយជួយឲ្យប្រជាជនហ្នឹងគាត់ជួយដាំអត់តម្រូវការទៅអត់ភ័យទេព្រោះកោយើងដឹងហើយពីមុនមកយើងគិតថាវាជាគ្រាន់តែបានជាសល័យអីធ្វើជាខ្នោយអីទេប៉ុន្តែឥឡូវនេះគឺគាត់អាចលក់ជួយជីវភាពគាត់ច្រើនណានិយាយទៅភាគច្រើនអ្នកដែលមានកោសល់ពីជំនាន់មុនមកដែលគាត់ធ្លាប់ដាំធ្វើដូចជាសល័យធ្វើអីឥឡូវគាត់បានចំណូលច្រើនព្រោះឈើនឹងចាស់ទៅគាត់ពីមុនមកចាស់គឺកាប់ចោលហើយបាទប៉ុន្តែឥឡូវគាត់លក់បានលុយខ្លះដល់$100,000បាទអូមានអ្នកដល់$100,000បាទបាទព្រោះគាត់ដីគាត់ធំគាត់នៅតំបន់កោះតំបន់អីគឺដាំអានឹងគឺបានផលហើយហើយឲ្យផលលឿនទៀតអញ្ចឹងសំណុំគេប្រហែលឆ្នាំផលលឿននឹងដើមកោកោបើតម្រូវការយើងអាចចូលរោងចក្របាន4 5ឆ្នាំហ្នឹងគឺធំពេញហ្មងបាទអញ្ចឹងឥឡូវមិញសនំពោអីមិញសនំពោឲ្យក្រសួងដែលពាក់ព័ន្ធហ្នឹងសនំពោជួយសបផ្សាយឲ្យជាពលរដ្ឋហ្នឹងដែលមានទុកមានដីទនេយើងអត់ត្រូវធ្វើអីដែលថាមិនបានធ្វើអីហ្នឹងយើងអាចដាំជាដាំកោដាំទៅណាបាទព្រោះក្រុមហ៊ុនបាទជួយពោះឲ្យគាត់ដាំទៅព្រោះខាងខ្ញុំទទួលទិញអត់មានប្របាក់នឹងទីផ្សារហ្នឹងទេណាពីមុនមកយើងថាកោអត់មានតម្លៃឥឡូវមានហើយបាទអញ្ចឹងសូមឲ្យជាពលរដ្ឋនាំគ្នាដាំច្រើនប្រយ័ត្នទិញអត់អស់វិញអូអត់អីក្រុមហ៊ុនខ្ញុំបាទអត់តម្រូវការទីផ្សារដូចខ្ញុំនិយាយអញ្ចឹងផ្លៃវូតគឺទីផ្សារតម្រូវការធំអញ្ចឹងឲ្យតែមានច្រើនព្រោះបាទអត់មានអត់ព្រួយខ្លាចចាល់ទេណាអត់ព្រួយទេបាទធានាហ្មងឲ្យតែថាគាត់ដាំបានគឺថាប្រកាសជាទិញណាទិញបាទតម្លៃមិនដែរតម្លៃគឺមានការប្រងព្រៀងវាចំណេញទាំងសងខាងអាហ្នឹងគេគិតជាគិបគិតជាដើមឬក៏អីមិនដែរយើងមកនេះគឺយើងគិតជាស្ទែអញ្ចឹងយើងកាត់វាស់ដាក់ឡានគឺយើងវាស់ដូចជាអុសទេបាទអញ្ចឹងយើងវាស់តម្លៃវាស់ខ្នាតដូចជាអុសអញ្ចឹងយើងគ្រាន់តែគុណប្រវែងកពស់បដោយតឹងហ្នឹងគឺយើងចេញជាជីបបាត់ហើយអញ្ចឹងមួយគិបប្រហែលមួយគិបជាង20ដុល្លារមួយគិបជាង20ដុល្លារគ្រប់ប្រភេទដើមកោនឹងតែម្ដងឬក៏មានអាប្រភេទតូចមានអាប្រភេទធំអីនិយាយទៅអត់បែងចែកទេតូចធំបាទ
ឲ្យតើគួរជាមួយគ្នាហើយវាស់តើតើគ្រប់តើ1ម៉ែត្រគូបគឺ20ដុល្លារបាទ20ដុល្លារជាងមិនមែន20ដុល្លារទេបាទបាទជាង20ដុល្លារបាទហ្នឹងហើយអរគុណច្រើនបងដែលបានបញ្ជាក់ត្រួសត្រាសអំពីដំណើរការនៃចង្វាក់ផលិតកម្មនៃការផលិតក្តារកុងផ្លាក់គេនៅកន្លែងបងនេះហើយក៏បានជួយផ្ដល់ជាសារទៅដល់បងប្អូនប្រជាពលរដ្ឋដែលមានដើមគរឬក៏មិនទាន់ដីទំនេរចោលមិនទាន់ដាំអីអាចដាំដើមគរគឺក្រុមហ៊ុនបងនឹងប្រមូលទិញដើម្បីយកមកផលិតចេញជាក្តារកុងផ្លាក់គេព្រោះថាដើមគរស្រួលដាំដែរបងប្អូនប្រជាពលរដ្ឋយើងខ្លះគ្រាន់តែកាច់ម៉ែកយកទៅដោតក៏ដោះដែរហ្នឹងហើយអញ្ចឹងនេះក៏ជាព័ត៌មានមួយល្អដែរដែលបងប្អូនប្រជាពលរដ្ឋដែលសម្បូរដីហើយទុកទនេចោលនេះពេលបច្ចុប្បន្នអីហ្នឹងអាចសាកពិចារណាក្នុងការដាំដើមគរដើម្បីលក់មកឲ្យខាងក្រុមហ៊ុនរបស់បងណាបាទសូមអរគុណច្រើនបងបាទអរគុណខ្ញុំបាទវណ្ណសរាយសូមគោរពអរគុណសម្រាប់ការចំណាយពេលវេលារបស់ទូតទេសជនតាមដានទេសនានៅកិច្ចសម្ភារក៏ដូចជាកិច្ចសម្ដែងសម្ដែងរបស់ខ្ញុំជាមួយនឹងតំណាងនៃរោងចក្រផលិតក្តារកុងផ្លាក់គេសូមអរគុណនិងសូមគោរពលា